កូនក្មេងអ្នកឈប់នៅទីនោះឈប់ឲ្យខ្ញុំអ្នករត់ទៅណាយាយអ្នកញ៉ាំប៉ាវឆាប់ទៅបានមកពីណាតាំងពីតូចមកយាយបានបង្រៀនអ្នកថាមនុស្សអាចក្រីក្រប៉ុន្តែមិនអាចខ្វះកិត្តិយសបានមិនអាចលួចរបស់អ្នកដទៃបានអ្នកភ្លេចហើយឬកុំខឹងអីវាមិនល្អសម្រាប់សុខភាពទេត្រូវដឹងថាខុសហើយសួស្ដីតើអ្នកជាសួស្ដីខ្ញុំជាម្ចាស់ហាងរបស់ហានហៀនគាត់ជួយការងារនៅហាងខ្ញុំជាមនុស្សហ៊ូសានិងឆ្លាតលើកនេះមុនយកប៉ាវមកផ្ញើអ្នកគាត់ភ្លេចយកលុយខ្មៅលុយបង្គោលខ្ញុំបានយកមកផ្ទាល់នេះចាប់យកទៅលើកក្រោយមកជួយនៅហាងខ្ញុំទៀតណាអស់ទៅមុនហើយអរគុណអ្នកណាស់អរគុណដែលអ្នកមិននិយាយចេញថាយាយខ្ញុំឈឺធ្ងន់បើអ្នកទាមទារលុយពីគាត់ប្រកាសជាខឹងខ្ញុំហើយអាចជំងឺកើតឡើងវិញកូនឲ្យឪពុកម្ដាយអ្នកនៅណាយាយនិយាយថាឪពុកម្ដាយខ្ញុំទៅឆ្ងាយហើយត្រូវរយៈពេលយូរទើបត្រឡប់មកវិញបន្ទាប់ពីពួកគេទៅស្ថានសួគ៌ខ្ញុំនៅជាមួយយាយតាំងពីតូចលុយនេះខ្ញុំមិនអាចយកទេសូមយកវិញទៅអ្នកយកទៅចុះពេលក្រោយបើអ្នកឃ្លានមកយកប៉ាវទៅញ៉ាំខ្ញុំមិនយកលុយពីអ្នកទេមានខ្ញុំនៅទីនេះមិនឲ្យអ្នកអត់ឃ្លានទេត្រឡប់ទៅវិញឆាប់យាយមកគិតម្ដងទៀតវ៉ាវលោកយ៉ាវបងស្រីជួយវិចខ្ចប់ឲ្យខ្ញុំផងអ្នកយកកូនប្រុសថោកនោះមកពីណាលោកយ៉ាវប្រសិនបើធ្វើនីតិវិធីទទួលយកកូនត្រូវធ្វើដូចម្ដេចជារឿងពិតមែនឬអាយុតិចប៉ុណ្ណឹងហេតុអ្វីទៅរកបន្ទុកមកលើខ្លួនឯងកុំគិតច្រើនពេកខ្ញុំនឹងវិចឲ្យអ្នកថ្ងៃនេះហានហ៊ានហេតុអ្វីមិនមកសួស្ដីសុំសួរបន្តិចមានយាយចាស់ម្នាក់និងកូនប្រុសតូចម្នាក់រស់នៅទីនេះពួកគេទៅណាយប់មិញយាយបានស្លាប់ហើយព្រឹកនេះក្មេងត្រូវបានមនុស្ស2-3នាក់នាំយកទៅតើនរណានាំទៅពួកយើងក៏មិនដឹងដែរសួស្ដីអ្នកឃើញក្មេងប្រុសប្រហែលកម្ពស់ប៉ុណ្ណេះទេប្រហែលប៉ុណ្ណេះអរគុណណាស់អ្នកនៅណាទៅនិយាយថាជាអាហារហេតុអ្វីខ្លាយជា80000ហើយបើអ្នកត្រូវការបន្ទាន់ខ្ញុំបានប្រមូលបានប៉ុណ្ណេះចំនួននេះក៏មិនអាក្រក់ទេចុះហត្ថលេខាឆាប់អ្នកគិតយឺតចុះមនុស្សដែលត្រូវការលុយបន្ទាន់មិនមែនខ្ញុំទេខ្ញុំនិយាយតាមត្រង់អ្នកពិតជាឆោតពេលរកលុយបានបែរយកទៅជួយកុមារក្រីក្រឥឡូវខ្លួនឯងត្រូវការលុយសូម្បីថ្លៃព្យាបាលរបស់អាលៀនក៏មិនមានជំងឺអ្នកមិនអាចពន្យាបានទៀតទេបើប៉ុន្មានថ្ងៃទៀតមិនអាចរកបានថ្លៃវះកាត់នៅផ្ទះមិនសល់សំបីមួយយន់ជំងឺយាយកាន់តែធ្ងន់ខ្ញុំគ្រាន់តែចង់ឲ្យយាយបានញ៉ាំប៉ាវក្តៅមួយមាត់ខ្ញុំមិនអាចមើលប៉ាវបានទេព្រោះខ្ញុំដឹងថាប៉ាវមិនមែនខ្ញុំទិញពេលម្ចាស់ហាងមកដល់ខ្ញុំគិតថាគាត់នឹងបង្ហាញការពិតប៉ុន្តែគាត់មិនបានធ្វើទេគាត់ផ្ដល់លុយទាំងអស់ដែលមានហើយនិយាយពាក្យមួយដែលខ្ញុំចងចាំរហូតមកដល់ថ្ងៃនេះយាយអ្នកសង្ឃឹមឲ្យអ្នកក្លាយជាមនុស្សមានកិត្តិយសអ្នកត្រូវធ្វើជាមនុស្សមានកិត្តិយសឲ្យគាត់ឃើញគាត់ក៏និយាយថាយំក៏គ្មានប្រយោជន៍ទេចាប់ពីថ្ងៃនោះមកខ្ញុំតែងតែចង់ហៅអ្នកមួយពាក្យថាម៉ាក់ខ្ញុំសង្ឃឹមឲ្យអ្នកមិនសោកស្ដាយខ្ញុំសង្ឃឹមឲ្យអ្នកមានសុភមង្គលខ្ញុំសង្ឃឹម